ងនេះជួបជាមួយនឹងលោកពិសិដ្ឋដែលប្រចាំការនៅខេត្តព្រៃវែងនិងខេត្តស្វាយរៀងហើយលោកបត្រាឆ្លាតឆ្លងមកសុំជើញបាទសូមអរគុណជម្រាបសួរលោកពិសិដ្ឋបាទសូមជម្រាបសួរលោកបត្រាលោកសុខៈផងដែរបាទបាទព្រឹកនេះមានព័ត៌មានអ្វីបាទបាទព្រឹកនេះខ្ញុំមានព័ត៌មានមួយពីខេត្តព្រៃវែងគឺស្ថាប័ននគរបាលខេត្តស្វាយរៀងគឺសន្និសីទកាសែតបង្ហាញវត្ថុតាមកំភ្លើងវាយខ្លីចំនួន3ដើមរួមតែក្រុមមួយចំនួនផងដែរដែលក្រុមចោលផ្លាស់មួយក្រុមបានយកទៅចាប់ទៅលទ្ធបន្ទាប់ពីធ្វើសកម្មភាពផ្លាស់នៅក្នុងទឹកដីខេត្តស្វាយរៀងកាលពីថ្ងៃទី1មករាដល់ឆ្នាំ2014នេះបាទបាទសូមជឿនបាទបាទកំភ្លើងវាយខ្លីបានរកឃើញនោះគឺមានភ្លើងអាការ47ចំនួន2ដើមនិងក្រុមចំនួន9គ្រាប់និងកំភ្លើងការ54ប្រូជាភ្លើងខ្លីចំនួន3ដើមនិងគ្រាប់ចំនួន4គ្រាប់ហើយកំភ្លើងទាំង3ដើមនេះបានក្រុមចៅយកទៅកាប់3លាក់ទុកនៅចំណុចភូមិកោតរបស់ឃុំជាងដៃស្រុកកំពង់ត្បែកខេត្តព្រៃវែងបាទហើយតាមការដឹងពីលោកឧត្តមសេនីយ៍តូនខុសសុភីនេះកាលពីប៉ុន្មានឆ្នាំមុននេះបានការខាងនគរបាលខេត្តព្រៃដុតខាត់ស្វាយរៀបបានដឹងថាកាលពីថ្ងៃទី1ខែមករាឆ្នាំ2014នៅខណ្ឌចោប្រព័ន្ធរបស់អាវុធមួយក្រុមនៅខេត្ត5នេះបានធ្វើសកម្មភាពផ្លាំប្រជាពលរដ្ឋនៅក្នុងនៅឃុំជាទីសុខស្វាយជុំខេត្តស្វាយរៀងហើយកាលពីធ្វើសកម្មភាពផ្លាំមកសមាជិកទៅតាមដានស្រាវជ្រាវរហូតធ្វើមុខមិនចាក់ខ្លួនបានទៅបាទជនបែបបាល់ចំនួនម្នាក់ឈ្មោះថោងជាបាទយុវ50ឆ្នាំតែមានទៀងនៅក្នុងជាងដៃសុខកំពុងតដៃឆ្កែព្រៃវែងរួមជាមួយនឹងអ្នកសំដំណឹកចំនួន2នាក់ទៀតដល់ប៉ុន្តែក៏នៅក្នុងជនល្មើសចំនួន4នាក់ទៀតបានរត់ចេញខ្លួនបាត់ហើយក្រោយមកដោយការថាអាគ្នាជាមួយនឹងអាជ្ញាធរខេត្តនៅសមត្ថកិច្ចខេត្តទី2គឺព្រៃវែងស្វាយរៀងទីបំផុតបាទខាងអាជ្ញាធរខេត្តបានរកឃើញកំភ្លើងចំនួន3ដើមនេះដែលប្រហែលក្រុមចៅផ្លាំងរួចយកទៅកាត់នៅក្នុងវាលស្រែបាទបាទគាត់ថាទុកនៅក្នុងអាឃុំកំពង់ចៅឃុំជាឯកកំពង់ត្បែកហើយស្ដៅទៅធ្វើការបោះប្រមូលជាបាល់ថាណេះហើយក៏បាននាំយកមកធ្វើការបង្ហាញជាសាធារណៈហើយជាពិសេសគឺសំខាន់គឺបង្ហាញឈ្មោះរបស់ក្រុមជនដែលនាំទៅជាចៅផ្លាំងចំនួន4នាក់ទៀតដែលបានទៅទីគ្រូដែលសមាជិកកំពុងតែតាមចាប់ខ្លួនឡើយតែទីនេះគឺនៅឈ្មោះនៅសួរអាចនេះជាមេខ្លងធំក្នុងការនៃក្លំប្រដាប់អាវុធនៅសុកស្វាយជិននៅនៅខេត្តស្វាយរៀងនិងខេត្តស្រុកកំពង់ត្បែកខេត្តព្រៃវែងជាមួយចរសាមកហើយហើយជាមួយនោះគឺសក់ពួក3នាក់ទៀតទីមួយគឺឈ្មោះមិនខាឈ្មោះនុតថោនៅឈ្មោះគង់មេការដែលបច្ចុប្បន្ននេះ4នាក់នេះកំពុងតែគឺគិតខ្លួនហើយបាទបាទបាទសូមអរគុណសូមជម្រាបលាលោកពិសិដ្ឋបាទហើយជួបលោករដ្ឋអញ្ចឹងឯងលោករដ្ឋលោករដ្ឋកញ្ចក់កញ្ចក់តើមានរឿងអីប្លែកពីខាងលោកពិសិដ្ឋមិនមិនលោករដ្ឋបាទជំរាបសួរបាទតើលោកជំរាបសួរលោកសុខៈនិងលោកបត្រាមកបាទពីកញ្ចក់មកមានអីរីកាលោករដ្ឋតែនេះខ្ញុំបាទមានសេចក្តីរីកាស្ដីពីក្រសួងការពារជាតិនេះបានផ្ដល់មុខដំណែងថ្មីជូនដល់នាយវិជាការតំបន់ប្រតិបត្តិការទឹករងកញ្ចក់ដើម្បីបន្តការដឹកនាំអង្គភាពបន្តពីនាយវិជាការចាស់បានទទួលមរណភាពបាទអូបាទសូមជើញលំអិតរឿងនេះលោករដ្ឋមន្ត្រីឯកណៃតឹងឡឹងនៃវិជាការរងតំបន់ស្រុកបាត់ការទឹករងកញ្ចេះត្រូវបានក្រសួងការពារជាតិតែងតាំងមកបំណែងជាមេបញ្ជាការថ្មីជំនួសឯកឧត្តមឧត្តមសមីតូលយឹងយិនមេបញ្ជាការចាស់ដែលបានទទួលមរណភាពការពីពេលថ្មីថ្មីកន្លងទៅនេះដើម្បីបន្តការដឹកនាំអង្គភាពនិងលើកកម្ពស់ស្មារតីក្នុងការបំពេញភារកិច្ចការពារជាតិនិងប្រជាពលរដ្ឋបានបាទមានប្រសាសន៍ក្នុងពិធីប្រកាសមុខតំណែងថ្មីជូនដល់លោកវរៈសិលីឯកណៃទាំងឡឹងមានវិជាការថ្មីនៅតំបន់ប្រតិបត្តិការទឹករងប្រជេះកាលពីចុងសប្តាហ៍កន្លងទៅនេះឯកឧត្តមសេនីយ៍តូអិនថនមានវិជាការរងនិងជានាយសេនាធិការយុទ្ធភូមិភាគ2បានផ្ដាំផ្ញើដល់មានវិជាការដែលទទួលមុខតំណែងថ្មីត្រូវបន្តការដឹកនាំអង្គភាពឲ្យកាន់តែល្អប្រសើរថែមទៀតដើម្បីបំពេញភារកិច្ចការពារជាតិយុទ្ធភូមិជាពិសេសការពាររាជរដ្ឋាភិបាលព្រះមហាក្សត្រនិងការពារនៅបូរណភិទឹកដីបាទបាទឯកឧត្តមឧត្តមសេនីយ៍តូបន្តទៀតថាត្រូវរក្សាសន្តិភាពទីក្នុងអង្គភាពនិងរួមសហការឲ្យបានល្អជាមួយបណ្ដាមន្ត្រីអង្គភាពទីពាន់ក្នុងខេត្តដើម្បីអនុវត្តនូវគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងកិច្ចការពារនិងអភិវឌ្ឍប្រទេសជាតិឲ្យកាន់តែរីកចម្រើនឡើងថែមទៀតបាទបាទឧត្តមសេនីយ៍តូក៏បានផ្ដាក់សម្ដែងផងដែរនៅការតបស្ដាយអាឡោះអាឡៃដោយឯកឧត្តមឧត្តមសេនីយ៍តូយឹងយិនមេបញ្ជាការចាស់បានទទួលមរណភាពដែលស្ទើរតែក្នុងមួយជីវិតរបស់ឯកឧត្តមបានលះបង់អស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីកាត់ខំការពារបំពេញភារកិច្ចជំនឿជាតិភូមិបាទគួររំលឹកផងដែរថាឯកឧត្តមឧត្តមសេនីយ៍តូយឹងយិនមេបញ្ជាការតំបន់ប្រតិបត្តិការទឹករងកញ្ចេះបានទទួលមរណភាពកាលពីវេលាម៉ោង6ព្រឹក
ថ្ងៃទី22ខែមីនាឆ្នាំ2014ថ្មីកន្លងទៅនេះដោយរោគភាពទៀតទៅនឹងអាយុ56ឆ្នាំបាទបាទអរគុណណាស់លោករដ្ឋជំរាបលាបាទបាទសេចក្តីរីកការសូមបញ្ចប់តែសូមអរគុណសូមជំរាបលាបាទបាទជំរាបលាលោករដ្ឋលោកវត្រាដោយសារតែយើងដល់ពេលត្រូវសម្រាប់ដូច្នេះសូមអនុញ្ញាតបងប្អូនទូរទស្សនិកជនសម្រាប់មួយផ្លែសិនតែទៀតចាំភ្ជាប់ទូរស័ព្ទទៅតាមភ្នាក់ងារខេត្តផ្សេងៗនៅទីទៀតបាទសូមសម្រាប់តែសិនបាទ